បងប្អូនគ្នាថ្ងៃនេះខ្ញុំបាទមករៀនជំនាញភាសាចិនបញ្ចប់មេរៀនតែម្ដងបាទបន្ទាប់ពីយើងរៀនជំនាញភាសាចិនបញ្ចប់ដល់ថ្ងៃនេះហើយខ្ញុំមកចេញជាស្រៈបាទជាស្រៈទៀតដើម្បីឲ្យបងប្អូនឆាប់ចេះបាទមួយយ៉ាងនេះខ្ញុំអត់សូវបានចេញវីដេអូដោយសាររឿងឈឺកប្រាស្រ័យដែលអាកាសធាតុប្រែប្រួលបាទឥឡូវយើងចាប់ដើមអានតែម្ដងតោះពពពផផផមមមហ្វហ្វហ្វតតតថថថនននលលលកកកខខខហហហជីជីជីឈីឈីឈីស៊ីស៊ីស៊ីជឺជឺជឺឈឺឈឺឈឺស៊ឺស៊ឺស៊ឺយឺយឺជើជើជើឈើឈើស៊ឺស៊ឺស៊ឺអ៊ីអ៊ីអូអូបាទឥឡូវនេះយើងមកមើលភាពខុសគ្នារវាងពាក្យស៊ឺហើយនិងពាក្យស៊ូបាទដោយសារតែវាមានអេចឹងសំឡេងវាធ្ងន់អញ្ចឹងយើងអានស៊ូជាមួយនឹងស៊ូស៊ូយើងអានទាំងមាត់មូលបាទតមកទៀតសំឡេងអេទីមួយយើងអានពាក្យស៊ឺស៊ឺពាក្យស្មើហើយស្រាលបាទដូចជាពាក្យជឺជឺមានសិតអេចឹងយើងអានពាក្យសំឡេងធ្ងន់ដល់ពេលសិតធម្មតាយើងអានជើចឹងទៅបាទពាក្យឈឺ CH យើងអានពាក្យឈឺឧទាហរណ៍ដូចជាពាក្យឈឺមិនហ្វាន់អញ្ចឹងទៅយើងញ៉ាំបាយញ៉ាំអីចឹងទៅបងដូចជាពាក្យឈើនេះយើងអានខុសពីឈឺដែរបាទពេលខុសគ្នាបាទកុំឲ្យច្រឡំគ្នាហើយបន្ទាប់ពីខ្ញុំបរៀនជំនាញនឹងហើយខ្ញុំនឹងចេញវីដេអូបរៀនស្រៈបន្តទៀតបាទដោយសារទីមួយយ៉ាងនេះអត់សូវបានចេញវីដេអូដូចខ្ញុំនិយាយពីខាងលើអញ្ចឹងបាទឥឡូវនេះបើសិនជាពេញចិត្តសូមជួយ like ជួយ share វីដេអូនេះម្នាក់មួយផងបាទអរគុណច្រើន